នៅពេលដែលអ្នកមានអារម្មណ៍ថាអ្នកយឺតជាងគេនៅក្នុងជីវិតរឿងពីរនឹងកើតឡើងអ្នកអាចនឹងប្រតិកម្មជាមួយនឹងអារម្មណ៍ឬក៏អ្នកសង្កេតមើលវាដោយស្ងាត់បើសិនជាអ្នកប្រតិកម្ម that's fine តែបើសិនជាអ្នកនរគ្នាសង្កេតមើលវាដោយស្ងាត់រឿងពីរនឹងកើតឡើងអ្នកអាចនឹងប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃឬក៏អ្នកចាប់ផ្ដើម focus on your progress បើអ្នកប្រៀបធៀប that's fine តែបើអ្នក focus on your progress រឿងពីរនឹងកើតឡើងអ្នកអាចនឹងបាក់ទឹកចិត្តដោយសារតែផ្លូវដ៏សែនឆ្ងាយដែលអ្នកត្រូវដើរឬក៏អ្នកមានអារម្មណ៍ថា motivated ដោយចម្ងាយដែលអ្នកបានដើរមកដល់នេះអញ្ចឹងបើអ្នកនរគ្នាបាក់ទឹកចិត្ត that's fine តែបើអ្នកនរគ្នាមានអារម្មណ៍ថា motivated រឿងពីរនឹងកើតឡើងអ្នកអាចនឹងបង្ខំខ្លួនឯងឬក៏អ្នកដើរតាមសមត្ថភាពរបស់អ្នកបើអ្នកបង្ខំខ្លួនឯង that's fine តែបើអ្នកដើរតាមសមត្ថភាពរបស់ខ្លួនឯងរឿងពីរនឹងកើតឡើងអាចនឹងការងារវាយឺតយ៉ាវឬក៏ការងារចាប់ផ្ដើមរលូនទៅបើការងារវាយឺតយ៉ាវ that's fine តែបើការងារវាកាន់តែរលូនទៅរឿងពីរនឹងកើតឡើងអាចនឹងមនុស្សជុំវិញខ្លួនចាប់អារម្មណ៍ឬក៏គេមិនចាប់អារម្មណ៍បើគេចាប់អារម្មណ៍ that's fine តែបើគេមិនចាប់អារម្មណ៍វិញរឿងពីរនឹងកើតឡើងអ្នកអាចនឹងនៅតែបន្តទៅមុខឬក៏អ្នកឈប់បើអ្នកនៅតែបន្ត that's fine តែបើអ្នកឈប់រឿងពីរនឹងកើតឡើងអ្នកនឹងមានអារម្មណ៍ថាយឺតជាងគេនៅក្នុងជីវិតឬក៏អត់